ខ្សែបម្រើ Danny Drinkwater ត្រូវបានរងរបួសក្រោយត្រូវបានគេព្រួតគ្នាវាយនៅទីក្រុង Manchester បន្ទាប់ពីរកគេព្យាយាមអស់កលាសង្សាររបស់កលាករផ្សេងទៀតកលាករដែលបានលីខ្ចីជើងពី Chelsea រូបនេះត្រូវបានគេដឹងថាទៅលួចតាក់ទងជាមួយនឹងមិត្តស្រីរបស់កលាករ Anjosi Antele ដែលជាខ្សែការពាររបស់ក្លឹប Scunthorpe United Antele បានបញ្ជាក់អំពីទំនាក់ទំនងរវាងគេនិងមិត្តស្រីទៅ Drinkwater ដែរប៉ុន្តែអតីតថ្នាលយុវជនរបស់ Man U រូបនេះបានឆ្លើយតបវិញថាគេមិនខ្វល់នោះទេពេលនេះនាងកំពុងតែមកផ្ទះជាមួយនឹងគេបរោះទាំង6នាក់ដែលបានវាយទៅលើ Drinkwater គឺបានប្រើដំបងមូលជាអាវុធហើយក្នុងចំណោមពួកគេទាំង6រូបនោះបានស្រែកថាវាយបំបាក់ជើងនិងមួយចំនួនទៀតបានលោតសង្កត់ពីលើខ្មងជើងរបស់ Drinkwater យ៉ាងណាមិញ Drinkwater បានសម្រេចចិត្តមិនផ្ដល់បទសម្ភាសអំពីបញ្ហាទាំងអស់នេះទេខណៈគេនឹងអាចឃ្លាតឆ្ងាយពីទីលានរយៈពេលមួយខែដោយសារតែបញ្ហារបួសខ្មងជើង